ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាអ្នកនាងចាន់កៅនិមលនៅតែរក្សាសម្រស់ស្រស់ស្អាតប្លែកបើទោះបីជាចិត្តដល់ថ្ងៃសម្រាលកូនឆាប់ៗនេះទៅហើយចាសជាជាប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនប្រកបជាចាសស្គាល់ច្បាស់ហើយចាសអ្នកនាងចាន់កៅនិមលនោះដែលជាពិធីការនីដ៏ល្បីមួយរូបចាមិនត្រឹមតែពូកែចាលេងពាក្យសម្ដីនោះទេចាបើនិយាយពីរូបសម្រស់ចានឹងការតុបតែងខ្លួនវិញពិធីការនីរូបនេះចាមិនឲ្យចាញ់តារាសម្ដែងល្បីល្បីឡើយចាដល់ឡាយបច្ចុប្បន្នពិធីការនីរូបនេះចានឹងស្វាមីកំពុងសាងក្តីសុខជាមួយគ្រួសារដ៏តូចមួយរបស់ខ្លួនព្រមទាំងបានផ្ដល់ភាពកក់ក្ដៅចាយ៉ាងខ្លាំងជូនកូនស្រីសំណប់ចិត្តតែម្នាក់គត់ចាគឺទេ2ដោយតែងតែនាំទៅលំហែកាយចានឹងញ៉ាំអាហារតាមចាទីកន្លែងចិត្តឆ្ងាយមិនដែលដាច់ឡើយជាពិសេសពេលនេះនិមលកំចាកំពុងពោះពោះកូនប្រុសម្នាក់ទៀតចាបានជាង8ខែហើយតែសុខភាពម៉ាក់រូបនេះល្អណាស់នឹងរូបសម្រស់វិញចាមិនបាច់និយាយទេស្អាតជាប់ជានិច្ចអញ្ចឹងហ្មងចាជុំវិញរឿងនេះពិធីការនីដែលជាអតីតសាសចាសាស្ត្រាចារ្យគ្រូបង្រៀនដ៏ឆ្នើមចាមួយរូបខាងលើចាតែងតែប្រាប់ជារឿយៗថាខ្លួនចាកាត់ម៉ូតចាកាត់ម៉ូតបាំងពោះចាដើម្បីកុំឲ្យឃើញចាពោះធំនោះចាទោះជាការមើលឃើញបែបនេះពិតមែនចាតែធៀបពិតពេលនេះពោះអ្នកនាងចាកាន់តែធំគីឡូកាន់តែឡើងស្រឹតស្រើតចាបាត់បង់សោភ័ណភាពពីមុនតែម្ដងចាតើយ៉ាងណាការមានទម្ងន់ចាចិត្តសម្រាលនេះមិនបានចាធ្វើឲ្យប៉ះពាល់ដល់ការងាររបស់អ្នកនាងចាកៅចន្ទនិមលចាឡើយដោយអ្នកនាងនៅតែបន្តធ្វើការធម្មតាចាប្រសុខភាពរបស់អ្នកនាងល្អចាកូនមិនបានធ្វើតុកចាឲ្យអ្នកនាងពិបាកឡើយចាពលមានកូនដូចអត់កូនអញ្ចឹងចាយ៉ាងណាមិញនាថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2022នេះចានិមលបានបង្ហោះរូបភាពប៉ុន្មានសន្លឹកទៀតហើយចាមើលទៅចារូបរាងនិងសម្រស់គឺនៅតែស្អាតដដែលអត់ប្រែសោះចាបើទោះខ្លួនចាកំពុងពពោះក៏ដោយចារួចប្រាប់យ៉ាងខ្លីថាចាកំរងថាសម្រាប់មុនសម្រាល់2ខែក្រោយសម្រាល់3ខែតែធ្វើមិនបានចាកូននឹងមិនចាកូននឹងចាមិនខឹងចាប្រុសកំណើតកូនឲ្យម្ដាយចាស្រួលខ្លួនធម្មតាចាដូចអត់ទំងន់តែម៉ាក់រៀងចាអន់ចិត្តវិញព្រោះមិនហ៊ានចាទទួលការងារច្រើនពេកចាចាតបតខ្លឹមសារព័ត៌មានខ្លីនេះនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា